អនុញ្ញាតគ្រប់ជំរាបសួរប្រិយមិត្តស្វាគមន៍មកកាន់ Channel YouTube Kun Khmer Superfly នៅក្នុងវីដេអូមួយនេះ Admin នឹងបង្ហាញមុខដៃគូត្រកូលឡៅ 2 រូបមានឡៅចត្រាហើយនិងឡៅចន្ទ្រាគួរបញ្ជាក់ផងដែរថានៅក្នុងសម័យ COVID នេះបាទឡៅចត្រាបានអវត្តមានជាច្រើនសប្តាហ៍ហើយក៏បានត្រឡប់មកវិញដោយប៉ះជាមួយ យេនឌីណា ប៉ុន្តែមិនទាន់ទទួលបានប្រជាប្រិយភាពនោះទេ ដោយសារមានប្រិយមិត្តក៏ដូចជាแฟนๆបាទបានអនុសគុណចិត្តនៅពេលដែលឃើញឡើងយត្រាប៉ះជាមួយយេនីណាវាយអត់ជក់ចិត្តបាទហើយឡើងយន្ត្រាបាទមករយៈនេះគឺបញ្ហាសុខភាពមិនខុសគ្នាប្រហែលទេបងប្អូនតកោឡើងនេះគឺមិនសូវបានបង្ហាញវត្តមាននៅលើសង្វៀនប្រហែលទេបាទអញ្ចឹងចង់ដឹងថាអ្នកទាំងពីរជួបអ្នកណាបាទអេដមីននឹងជម្រាបឲ្យបងប្អូនបានដឹងបាទប៉ុន្តែមុននឹងឈានចូលទៅដល់ឡើងយត្រានិងឡើងយត្រាបាទអេដមីនសូមបង្ហាញមុខដ
ាត់បាទដោយសារអីគាត់ត្រឡប់មកវិញអញ្ចឹងយើងជួយគេហៅថាចេញព័ត៌មានគាត់ឲ្យគេបានដឹងបានលឺគេតាមដានបាទហើយមួយវិញទៀតបាទមកប្រមាណប្រគួតចុងក្រោយនេះទោះបីជាធ្វើមិនសូវបានល្អក៏គាត់គេហៅថាវាយអស់ពីចិត្តដែរអញ្ចឹងពេជ្រមិទេខ្មាំងបាទមិនមានការប្រែប្រួលនឹងជួបជាមួយអ៊ុចធិរិទ្ធនៅក្នុងសប្តាហ៍នេះនៅថ្ងៃសៅរ៍ម៉ោង3រសៀលនៅក្នុងកម្មវិធី Super Whisky របស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍បាយ័នពេជ្រមិទេខ្មាំងនៅតែធ្វើការធ្ងន់បាទជួបអ៊ុចធិរិទ្ធមិនមែនជារឿងលេងសើចទេបងប្អូនដឹងហើយបាទមិទេខ្មាំងត្បិតថាដៃក៏ល្អមែនប៉ុន្តែអ៊ុចធិរិទ្ធនេះបាទអ្នកគេហៅថាល្អដៃមកមកប្របាក់ធ្វើស៊ីគាត់ណាបាទជាក់ស្ដែងលៀបថាបាទប៉ុន្តែមិនចង់រំលឹកទេដោយសារការដែលអ៊ុចធិរិទ្ធឈ្នះលៀបថានោះគឺបាទមានបងប្អូនប្រិយមិត្តជាច្រើនមិនពេញចិត្តនឹងលទ្ធផលផងដែរបាទអញ្ចឹងពេជ្រមិទេខ្មាំងសប្តាហ៍នេះបាទគឺត្រឡប់ទៅកាន់សង្វៀនបាយ័នហើយដែលជាសង្វៀនមួយដែលគាត់ក៏ធ្លាប់ប្រកួតទៅដើមខ្សែក្វាត់ដែរកាលនោះបាទជាមួយនឹងសុកធីបាទជាមួយនឹងសុកធីកាលនោះមានសុកធីចាំស៊ីណាតអីហ្នឹងបាទដោយកាលនោះគឺសុកធីជាអ្នកគ្រងខ្សែក្រវ៉ាត់បាទអញ្ចឹងព័ត៌មានសម្រាប់ពេជ្រមិទេខ្មាំងហើយនឹងអ៊ុចធិរិទ្ធគឺតែប៉ុណ្្នឹងទេយើងមិនមានអ្វីវែងឆ្ងាយទេបាទហើយការប្រកួតរបស់អ្នកទាំងពីរនឹងចាប់ផ្ដើមនៅថ្ងៃសៅរ៍វេលាម៉ោង3រសៀលឥឡូវនេះជាចូលមកកាន់បាទព័ត៌មានតកតងទៅនឹងបងប្អូនត្រកូលឡៅបាទគឺឡៅចន្ទ្រាហើយនឹងឡៅយត្រាឡៅចន្ទ្រាគ្រងនឹងត្រូវប៉ះជាមួយបាទឡុងវៃប៉ុន្តែគាត់បានអវត្តមានដោយសារគាត់មានបញ្ហាក្រពះមិនអាចប្រកួតបានបាទប៉ុន្តែសប្តាហ៍នេះមកទាំងពីរតែម្ដងបងប្អូនបាទមកទាំងពីរដោយឡែកឡៅចន្ទ្រាគាត់វាយមិត្តភាពបាទក្នុងខាតំណែងគូអមផ្ដាច់ព្រាត់ទៅដើមម៉ូតូស៊ូមឺ X បាទអញ្ចឹងឡៅចន្ទ្រាប្រកួតថ្ងៃសៅរ៍ឡៅយត្រាក៏ប្រកួតថ្ងៃសៅរ៍ដែរដោយឡៅចន្ទ្រាប្រកួតថ្ងៃសៅរ៍វេលាម៉ោង8ព្រឹកបាទអមគូវគ្គផ្ដាច់ព្រាត់នៅដើមលេខ1ឈ្មោះទៅកាន់គេហៅថាដើមខ្សែក្រវ៉ាត់ជួបលន់បញ្ញានោះបាទមានសោមវិឆ័យត្រូវប៉ះជាមួយនឹងសុតខេវិនបាទអញ្ចឹងឡៅចន្ទ្រាគាត់គូអម2នាក់ហ្នឹងបាទមិនមានការប្រែប្រួលទេឡៅចន្ទ្រានឹងត្រូវប៉ះជាមួយនឹងបាទឡងវៃជាថ្មីម្ដងទៀតបាទឡងវៃគាត់ហូបអស់ហើយនៅ911បាទមានវងវិឆ័យមានកឹមវាសនាបាទមានរឿងសារ៉ាត់អីហ្នឹងបាទហើយក៏ត្រូវប៉ះឡៅចន្ទ្រាកាលពីប្រហែលសប្តាហ៍មុនដែរប៉ុន្តែអវត្តមានដោយសារចន្ទ្រាអត់បានប្រកួតបាទអញ្ចឹងក៏បាទកាលសប្តាហ៍មុននោះគឺឡងវៃបាទប៉ះជាមួយអ្នកណាបងប្អូនដឹងអីបាទហើយគូនេះប្រកាសជាញាក់សាច់ហើយឡៅចន្ទ្រាគាត់គ្មានពេលពាក្យថាលុំលុំព្រោះគាត់ចង់ស្ដារមុខស្ដារមាត់ឲ្យក្លឹបរបស់គាត់ដែរទី1ទី2គាត់មិនអាចចាញ់ឡងវៃបានទេបាទបើចាញ់គឺថា credit ធ្លាក់បាទទី3ធ្វើឲ្យក្លឹបកាន់តែបាក់មុខព្រោះមកក្លឹបអត់មានបណ្ដាឈ្នះឡងវៃបាទប៉ុន្តែការជាក់ស្ដែងនៅលើសង្វៀនបាទយើងមិនអាចទីដឹងមុនទេថាចន្ទ្រាគាត់ 100% នឹងឈ្នះបាទនេះគ្រាន់ជាការគិតរបស់មានទេហើយឡងវៃឡងវៃក៏គាត់រត់ទៅចង់ឈ្នះឡៅចន្ទ្រាព្រោះនៅក្នុងក្លឹបនឹងគាត់ហូបអស់ហើយនៅសតឡៅចន្ទ្រាទេបាទប៉ុន្តែប៉ះវងវិឆ័យមានចាញ់មានឈ្នះប៉ុន្តែវងវិឆ័យបើវាយដោយរងថ្ងៃនេះគឺពិបាកស៊ីឡងវាយហើយវងវិឆ័យវងវិឆ័យគឺថាធ្លាក់មែនតើបងប្អូនណាពិសេសគឺកម្លាំងរបស់គាត់គឺអត់មានតែម្ដងអាចមកពីគាត់វាយញឹកពេកក៏ថាបានដែរព្រោះគាត់វាយសឹងរាល់សប្ដាហ៍ដែរបាទវងវិឆ័យនេះបាទអញ្ចឹងសម្រាប់អ្នកទាំងពីរបាទនឹងធ្វើការតតាំងគ្នានៅក្នុងកម្មវិធីកម្ពុជាសង្វៀនគុណខ្មែរបាទឥឡូវនេះយើងចប់ឡៅចន្ទ្រាយើងចូលមកដល់ឡៅយត្រាបាទឡៅយត្រាបន្ទាប់ពីប៉ះជាមួយយេនីណាហើយបាទស្មើគ្នាបាទអញ្ចឹងសប្តាហ៍នេះឡៅយត្រានឹងត្រឡប់មកវិញក្នុងកម្មវិធីគូជុលដណ្ដើមប្រាក់លានបាទមិនមានការប្រែប្រួលនឹងត្រូវប៉ះជាមួយលន់បញ្ញាគូបញ្ជាក់ផងដែរថាអ្នកទាំងពីរនេះក៏ធ្លាប់ប៉ះគ្នាម្ដងរួចមកហើយដែលឡៅយត្រាផ្ដល់នៅភាពជូរចត់យ៉ាងមែនទែនបាទវាយតទៅលន់បញ្ញាចេញក្អួតនោះកាលនោះក្នុងកម្មវិធីដណ្ដើមខ្សែក្រវ៉ាត់មាស ISI Palm ISI Palm របស់ស្ថានីយ៍ទូរទស្សន៍ PNN អមដោយទឹកប្រាក់ 10,000 ដុល្លារ
ba cá nó cứ lôn bảy nhà túp ban tập pi tắc đây bà cứ lao giật ra bà vi sần thoát chẳng cay chụp cung mặt toát trên nhà hơi bà chẳng lôn bảy nhà bà mình miên ca prai pro tế ruột kê nằng pa chỉ mũi nắng lao giật ra sầm rạp admin do tham mà bạc cốt nên chỉ bạc cốt đọc ruột nặng sầm rạp lôn bảy nhà bịa thà ruột nặng nên mình men ban đây thà bà khai lao giật ra đây và tại đôi bông phôn bàn đang hơi lon bảy nhá còn bán pa chỉ mới mượn sập hết cả vì mà sập đà muốn á bà admin thì chụp quật to mà cái nó bao mượn sập hết thôi quật bóng có ba là bà cứ bóng tất tất á bóng vốn thôi có quật chi ba mà đâu dừng ngay nên quật toàn chi đây thôi sập đà muốn nó tới chụp xuống chẳng lý còn bán vay đây để sai là bố họ toàn chi bà thôi sập đà đi chụp lại giờ tra tiết út thì ho ha lại giờ tra vay bệnh một bệnh muộn bà rồi có trời cái lại nằm mới đầm nằm cho quật vay vẹn phải quật sai của bạn nơi pi sập đà tiết mình bánh hà thôi bọn phong khá quạt tha bà đăng thành chân đỏ đá chập cù thử ấy bà con chỉ miên nhẹ thay bà đăng thả chư đá chập cù thử ấy bà lon bà nha như tới club bò cù thôn dục hia cứ mình chơi thử vay bên đây đây bà tay nhẹ chập cù bà cứ mình men được cù thôn dục hia đây hay ní chỉ riêng tay khnong admin xông bọn bằng hai bên thả ta giang bay giang má bà cù thôn dục hia có quan tài chiên nhẹ bằng hát và trăm club bà đá con như tập pool camera của mình đây tay nhẹ để chập cù cứ bà nhẹ để chập cù bà cứ miên gái tha và thiên club say bà chẳng sầm đạp admin vô tha luôn bà nhá toàn chia thế phụ trụ quật cài với thay mấy cái thằng nói trừ lỗi bông ơi bà bàn vài tỷ bà hỏi một tiết bà sân gì ái luôn bà nhá tục tiêm luôn từ tám sai của vắt có lo đây bà chẳng sầm đạp bông na đây mà đắng thắng cái là có chỉ ở trong ban đôi tập bất ổn tỷ bà hỏi bà tam ở vậy đây admin đắng cứ bà hai chị phi rồi tách đại trụ kia và tay tôi chẳng ná có pay player bà khang CB nó cái bàn bỏ hói thà bà mình miên ca bài bút luôn bà nhá nó chụp lại ở tra chẳng xâm rạp admin vô thà phải chế bà nhá ai chọn bày đời xa tìm mũi còn là bùa toàn chia tê bà chụp sọc hình mặt cây những thôn nà hàm bà hàm có bà click nâng bà tìm mũi tìm phí còn tìm bánh sai của bạn phong hồi đã lại ở tra mà bày ở dạ không phải những đôi môn chiêng đọc thế bà mà tất phí ở chia tê mà chia tê bông phong bà hồi lại ở tra tới bàn hạ quan của miên bà này phong bà tao ban thả con một miên bên này phóng chua bà nào còn vậy đây là bà này háo nha bà tam đăng bà con láng tao lùm lùm ai kia bị chô chương thông môn tên sắp lại ra hỏi nâng dây này nè chẳng láng tất đăng là vậy bà hỏi bà xâm rạp luôn bà nha bà tu bây chỉ dạng ná cô mà toàn khai dạy đây cu đó xuất phanh sắp lại ra đây bà miên ca prai pro dạng ná admin update chun bà xô mọc quần.